សម័យនេះលាយតែម្សៅកូរទឹកក៏អាចចាក់បញ្ឆេវបានយ៉ាងឆ្ងាញ់ដែរហើយលឿនទៀតមិនដូចនៅកាលពីក្មេងទេពេលដែលចាក់បញ្ឆេវម្ដងម្ដងរវល់ឡើងមកផ្ទះចំណាយពេលឡើងមកកណាត់ថ្ងៃបញ្ឆេវរបស់ខ្ញុំស្នូសាច់ជ្រូកចិញ្ច្រាំលាយជាមួយនឹងកាពឹសខ្ញុំបំពងខ្ទឹមហើយចាក់សាច់ជ្រូកលីងឲ្យរាងស្ងួតទឹកបន្តិចទើបដាក់កាពឹសចូលហើយនឹងដាក់ម្សៅស៊ុបស្ករប៊ីចេងម្រេចបន្តិចចំណែកឯកំពឹសកុំភ្លេចកាត់ក្បាលវាចេញផងបើយើងអត់កាត់ក្បាលវាទេពេលញ៉ាំទៅចាក់មាត់ក្រោយពីឆាឆ្អិនហើយនឹងខ្ញុំបានដាក់បន្លែមានការ៉ុតនិងខ្ទឹមបារាំងចូលផងដែរនិងបន្ថែមទឹកប្រេងខ្យងបន្តិចក្រោយពេលឆាសាច់ឆ្អិនរួចទុកវាមួយឡែកឥឡូវនេះមកលាយម្សៅម្ដងខ្ញុំប្រើទឹកដូងខ្ចីចំនួន300មីលីលីត្រក្នុងម្សៅមួយកញ្ចប់ម្សៅខ្ញុំប្រើម្សៅប្រភេទនេះឈ្ងុយឆ្ងាញ់យកតែមែនតើបងប្អូនបន្ថែមម្សៅពោតចំនួន50ក្រាមពងទាមួយគ្រាប់និងបន្ថែមទឹកចំនួន550មីលីលីត្រសរុបសេចក្តីទៅម្សៅមួយកញ្ចប់ម្សៅពោតប្រហែលជាកន្លះកូនចានប្រើទឹកទាំងទឹកដូងនិងទឹកធម្មតាចំនួនប្រហែលជាជិត1លីត្របន្ទាប់មកកូរវាឲ្យរលាយចូលគ្នាឲ្យសព្វទុកវារយៈពេល10នាទីនៅក្នុងម្សៅហ្នឹងមានស្លឹកខ្ទឹមក្រៀមក្លិនឡើងឈ្ងុយមុនពេលដួសម្សៅចាក់ចូលខ្ទះត្រូវតែកូរវាសិនចំណែកខ្ទះត្រូវលាបប្រេងនិងបើកភ្លើងឲ្យរាងក្តៅចាក់ម្សៅអញ្ចឹងហើយកលែងវាទៅមកឲ្យស្មើសាច់គ្នាល្អហើយយើងដាក់សណ្តែកបណ្ដុះនិងក្របវាទុកបន្ទាប់ពីក្របវាទុកមួយសន្ទុះក្រោយមកយើងបើកវាចំហមួយផ្លែតទៀតដែរបងប្អូនដើម្បីឲ្យវាក្រៀមសាច់ម្សៅហ្នឹងស្រួយល្អហើយទើបយើងដាក់សាច់លីងសាច់ឆាដែលយើងបានឆារួចហ្នឹងចូលពេលចាក់ប្រហែលប្រទេសដំបូងអាចនឹងរៀងអត់ត្រូវទេដល់ពេលយើងចាក់ខុសតែ3 4ដងទៅគឺដឹងហើយថាយើងគួរតែប្រើភ្លើងបែបណាហើយយើងចាក់របៀបម៉េចត្រឡប់វាម៉េចទើបធ្វើឲ្យបាញ់ឆាវរបស់យើងចេញមកស្អាតខ្ញុំក៏ចឹងបងប្អូនចាក់ដំបងធ្លុះធ្លាយលហែកតិកទីអស់ហើយតម្រាំទៅរកទំនុកត្រូវបានបាញ់ឆាវចេញមកស្អាតហ្នឹងយូរក្រែលគ្រាន់បើដែរខ្ញុំក៏បានលាយទឹកត្រីសម្រាប់ធ្វើទឹកត្រីផ្អែមដែរខ្ញុំកូរស្ករត្នោតនឹងបន្តិចទឹកត្រីមួយកូនចានទឹកខ្មេះ2កូនចានប៊ីចេងកន្លះស្លាបព្រាទឹកធម្មតា2កូនចាននិងស្ករសជិត1កូនចានក្រោយពេលដាំពុះដាក់ខ្ទឹមចិញ្ច្រាំនិងខ្ទឹមក្រហមចូលទុកឲ្យត្រជាក់នៅពេលញ៉ាំបន្ថែមសណ្តែកដីនិងការ៉ុតរួចរាល់ហើយសាច់ម្សៅឡើងទន់ឈ្ងុយឆ្ងាញ់មែនតើ។